បាត់បាត់បំពេដឹកគុណមេត្តាបែកអាកាលកូននៅតូចម៉ែងួយទឹកនឹងអោយខ្ញុំឥឡូវកូនធំកូនមួយទឹកអោយម៉ែបញ្ចប់ចំណៃបីបងធ្នំថែតបកូនណាយពុកម៉ែកុំអោយមានកម្មមានពីកូនស្រណំប្រលប់ម៉ែម៉ែអើយកាយព្រាតកូនស្រណំអាត្រីតម៉ែអើយកាយចំអលោកអើពុកលោកមានគុណធំកូនស្រែកយើយកូនយំអើយលោកខានសម្រានពេលថ្ងៃនឿយហត់ប្រកបការងារពេលយប់សន្ធិយាដឹកពួនពុំបានកូនស្រែកកូនយំអើយលោករំខានក្រោកចាកងើយសម្រានស្រវាលើកូនមកត្រកងបីអង្រុនហើយអង្រុនទីមិនអោយកូនយំអើម្ចាំងថ្លៃអត់ដំកូនធ្ងន់អីម្លេះទេកូនស្រែកកូនយំមិនខឹងកូនទេច្រៀងហើយអើយបំពេបំពេទៅភ្នែកភ្លេចងងុយសូអត់ងងុយអង្គុយសំកប់ព្រឹកឡើងលោកទុករត់រងទិញថ្នាំអត់លុយអត់កាក់យកស្រែបញ្ចាំយកលុយឲ្យទិញថ្នាំឲ្យតែកូនបានជីកូនជុំកូននំដាក់លើបុកម៉ែអត់ទៅចិត្តទេម៉ែនាងដោយស្មោះងូតទឹកហើយប្រឡែងមុំលោញញញងកូនដឹកហើយស្រណឹងអត់មានភ្លេចទេអូនណាកូនណៃកូនគេងត
lưng tiêu tư con dung đại triền bông.